សត្វត្រយ៉ងចង្គមកសោត្រូវបានអ្នកវិទ្យាសាស្ត្របានស្វានថាមាននៅទូទាំងពិភពលោកប្រមាណ1000ក្បាលប៉ុណ្ណោះក្នុងនោះមានសត្វពេញវ័យចំនួន670ក្បាលសត្វប្រភេទនេះមានវត្តមានច្រើនជាងគេនៅកម្ពុជារហូតដល់ទៅ754ក្បាលលទ្ធផលជំរឿនការປີឆ្នាំ2009បានបញ្ជាក់ថា កម្ពុជាមានសត្វត្រយងចង្គមកសរចំនួនតែ310ក្បាលប៉ុណ្ណោះរហូតដល់ឆ្នាំ2013គឺមានការកើនឡើងរហូតដល់ទៅ973ក្បាលប៉ុន្តែចំនួននេះគឺបានថយចុះមកវិញនៅត្រឹមឆ្នាំ2016មានត្រឹមតែជាង500ក្បាលប៉ុណ្ណោះសត្វប្រភេទនេះក៏មានការកើនឡើងវិញនៅឆ្នាំ2021ដែលមានដល់ទៅ754ក្បាល Adam Netphatra រដ្ឋលេខាធិការនិងជាអ្នកណនពាក្យនៃក្រសួងបរិស្ថានបានបញ្ជាក់ថាការកើនឡើងមកវិញនៅសត្រត្រយ៉ងចង្គមកសនេះគឺបង្ហាញពីកម្ពុជាមានសកសន្តិភាពពេញលិញ Adam Netphatra បានអំពាវនាវដល់ពលរដ្ឋចូលរួមការពីនិងអភិរក្សសត្វគម្ររដើម្បីជាចំណែកជាក់ទីញភ្និយទេសជោនិងបដោចំណូលជូនសហគមន៍និងសេដ្ឋកិច្ចជាតិលោក Bouvareth Sak នាយកប្រតិបត្តិនៃអង្គការជីវិតធម្មជាតិនៅកម្ពុជាបានលើកឡើងថាកម្ពុជាគឺជាក្តីសង្ឃឹមចុងក្រោយ សម្រាប់អភិរក្សសត្វប្រភេទនេះតែយ៉ាងណាសត្វប្រភេទនេះគឺនៅតែទៀមទាឲ្យមានការយកចិត្តទុកដាក់ខ្ពស់ពីគ្រប់ភាគីពាក់ព័ន្ធដើម្បីធានាបាននៅសុខវត្ថុភាពរបស់សត្វត្រយងចង្គមកសោត្រយងចង្គមកសោគឺជាអម្បូសត្វស្លាប់ត្រយងមួយដែលត្រូវបានចាត់ឋានៈជាប្រភេទសត្វជិតផុតពូជបំផុតនៅក្នុងបញ្ជីក្រហម IUCN បច្ចុប្បន្នសត្តរយងជង្គមកសោមានវត្តមាននៅក្នុងដែនជំរុកសត្តព្រៃសៀមប៉ាំងដែនជំរុកសត្តព្រៃកូលែនព្រំទីមដែនជំរុកសត្តព្រៃលំផ័នតំបន់ទេសភាពវាទំនាបខាងកើតនិងតាមបណ្ដោយដងទន្លេមេគង្គនៃដែនជំរុកសត្តព្រៃសម្បូ